ដូចជាជឿជាក់ពេកទៅដឹងបាទគ្រូបង្វឹកឆ្នើមម្នាក់នេះគាត់បានអះអាងនិងបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាក្រុមរបស់គាត់នឹងលើកពានព្រីមៀរលីកនៅក្នុងរដូវកាលឆ្នាំ 2023-2024 នេះអ្នកចាត់ការទូទៅបាទរបស់ក្រុម Mikhail Manchester City គឺរូបពេបកាឌីឡាគាត់បានជឿជាក់ថាក្រុមរបស់គាត់នឹងផ្ដួលក្រុមភ្លើងធំអាសណលក៏ដូចជាក្រុមហង្គក្រហមលីវើពូលដើម្បីលើកពានព្រីមៀរលីកនៅក្នុងរដូវកាលឆ្នាំ 2023-2024 នេះម្ដងទៀតជាការពិតខ្លាំងណាស់បងប្អូនបាទយើងនិយាយពីបាទតារាងព្រីមៀរលីករបស់ក្រុម Mikhail Manchester City បាទពួកគេបច្ចុប្បន្នកំពុងតែឈរនៅលេខទី3ទេមាន30ពិន្ទុក្រោយឆ្លងកាត់14ប្រកួតអញ្ចឹងនៅក្រោមក្រុមហង្គក្រហមលីវើពូលមួយពិន្ទុប៉ុន្តែគឺនៅក្រោមក្រុមភ្លើងធំអាសណលដែលកំពុងតែគេហៅថាឈរនៅលើកំពូលតារាងរហូតដល់ទៅ6ពិន្ទុឯណោះប៉ុន្តែសម្រាប់ក្រុមភ្លើងធំអាសណលគឺគេបើមានការប្រកួតនឹងលើសក្រុម Mikhail Manchester City ក៏ដូចជាក្រុមហង្គក្រហមលីវើពូលមកប្រកួតបពុលគឺ15ប្រកួតហើយយ៉ាងណាមិញតាក់ទងជាមួយនឹងរឿងរ៉ាវនៃការប្រជែងពានរង្វាន់ Premier League រវាងក្រុមខ្លាំងខ្លាំងទាំង3ខាងលើបើលោក Pep Guardiola គាត់បានផ្ដល់បទសម្ភាសន៍ទៅកាន់បាសាព័ត៌មាន Occop យ៉ាងដូចនេះថាការលើកទឹកចិត្តខ្លួនឯងវាគឺនឹងធ្វើឲ្យក្រុមរបស់យើងកាន់តែល្អប្រសើរខ្ញុំមកទីនេះគឺបានរៀនជាច្រើនមែនទែនហើយយើងមកទីនេះក៏ចង់ឈ្នះដូចគ្នាអ្នកត្រូវតែធ្វើវាឲ្យល្អប្រសើរពីមួយប្រកួតទៅមួយប្រកួតយើងត្រូវតែធ្វើវាឲ្យបានល្អយើងត្រូវតែព្យាយាមនិងមិនត្រូវឲ្យរបូតគ្រាប់បាល់ច្រើនខ្លាំងពេកនោះទេប្រសិនបើអ្នកសួរខ្ញុំនៅថ្ងៃនេះអារម្មណ៍របស់ខ្ញុំប្រាប់ថាពួកយើងនឹងឈ្នះពានព្រីមៀរលីកម្ដងទៀតធ្វើតែវាមិនងាយស្រួលដោយសារតែមានក្រុមខ្លាំងខ្លាំងដូចជាក្រុមហង្គក្រហមលីវើពូលក្រុមថតរឿងស្ប័រនិងអាសណលជាដើមយ៉ាងណាមិញមកដល់ពេលនេះគឺមិនទាន់មានក្រុមណាធ្វើបានឡើយទេធ្វើតែវាលំបាកបន្តិចប៉ុន្តែបើអ្នកសួរខ្ញុំថាតើយើងមានអារម្មណ៍យ៉ាងណាដែរខ្ញុំប្រាប់អ្នកថាពួកយើងនឹងធ្វើវាបានម្ដងទៀតបាទនេះគឺជាការលើកឡើងរបស់លោកពេបកាឌីឡាបាទគួរបញ្ជាក់ផងដែរថាការពីរដូវកាលមុនបាទពលគឺនៅក្នុងរដូវកាលឆ្នាំ 2022-2023 ក្រុមរបស់លោកពេបកាឌីឡានេះគឺបាទគេថាចំណាយពេលរហូតដល់ទៅ248ថ្ងៃដើម្បីប្រជែងក៏ដូចជាពិគ្រោះបង្កាត់ជាមួយនឹងក្រុមកំភ្លើងធំអាសណលក្រោមការណោរបស់លោកមីខេឡាតាហើយនៅទីបំផុតពួកគេពិតជាបានលើកពានព្រីមៀរលីកប្រកាសមែនដោយដាច់ចំនួនរហូតដល់ទៅ5ពិន្ទុឯណោះហើយអាសណលការពីរដូវកាលមុនគឺស្ពៃតដែលអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមេនគុណបាស៊ីពីក្រុមការងារក្រុមស្ពតយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀតវីដេអូនេះនាំមកជូនដោយ Fafa 338គឺជាកំពូល website ភ្នំបាល់លេខ1នៅកម្ពុជាចូលដាំតិចឈ្នះច្រើនដកប្រាក់ត្រឹមតែ10វិនាទីចូលឈ្មោះឥឡូវនេះដើម្បីទទួលបានប្រាក់បន្ថែម 100% ភ្លាមៗ